្ញុំចង់ប្រច័ណ្ឌណាស់ណាម៉ាតែខ្ញុំគ្មានសិទ្ធព្រោះខ្ញុំមានងារត្រឹមតែជាទីស័យប៉ុណ្ណឹងចុះណាម៉ាអ៊ំសាយគឺគាត់បាននិយាយប្រាប់ខ្ញុំថាបើមិនចង់ឲ្យទឹកភ្នែករបស់ខ្ញុំស្រក់មកនោះទេគឺឲ្យខ្ញុំដកខ្លួនតាំងពីថ្ងៃដំបូងព្រោះលោកជនគាត់គឺជាមនុស្សដែលគ្មានមនុស្សសេចក្តីណាជាមួយនឹងខ្ញុំទេគឺគេចង់សម្លាប់ចិត្តខ្ញុំទាំងដែលខ្ញុំនៅមានដង្ហើមដកនៅឡើយនោះម៉ាក់អញ្ចឹងក៏បានទោះបីជាយ៉ាងណាកូននោះមិនបានបង្ហាញអារម្មណ៍ពិតឲ្យគេបានដឹងយើងនេះគួរតែកិច្ចខ្លួនតែឆ្ងាយពីជីវិតក្មួយឈុនទៅបើសិនជាគេនៅតែរបៀបនេះនៅថ្ងៃណាដែលកូនកំពុងតែសម្រាកូននោះវានឹងធំធាត់ដល់អាយុជីវិតកូនជាមិនខានរឿងនេះគឺច្បាស់ហើយម៉ាក់គេចង់សម្លាប់ខ្ញុំដោយប្រយោលក៏ព្រោះតែគេមិនចង់តាំងខ្លួនជាធាតុកោនោះអីម៉េចវាសាហាវខ្លាំងណាស់បើសិនជាក្មួយឈុនគេមានកំណត់បែបនេះនោះស្នេហាក៏មិនដែលគិតថាមានថ្ងៃនេះថ្ងៃដែលបងធ្វើឲ្យរូបងងាក្រំគ្រីវឲ្យស្ងួនឈឺចាប់រាល់ថ្ងៃគ្មានចេតនាធ្វើឲ្យអូនឈឺផ្សាឡើយព្រោះតែរឿងរ៉ាវគ្រួសារធ្វើឲ្យពួកយើងប្រេះឆាបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរាដាក់ថ្នមក្តីស្នេហានេះសុំទោសរាល់គ្រប់កំហុសដែលបងបានខំធ្វើឲ្យមាសមេឈឺផ្សាវិលមកស្គួនសន្យាWill most want some young and new
្មួយឈុនក្មួយឈុនមកសង្ងំនៅក្នុងបន្ទប់ទាំងយប់ទាំងថ្ងៃអញ្ចឹងហើយអត់ញ៉ាំអីសោះក្មួយឈុនធ្វើអញ្ចឹងគឺដូចជាបំផ្លាញខ្លួនឯងទៅវិញទេណាក្មួយឈុនអ៊ំខ្ញុំបានប្រាប់អ៊ំរួចហើយតែខ្ញុំមិនឃ្លានទេពេលដែលខ្ញុំចង់ញ៉ាំចាំខ្ញុំទូរស័ព្ទទៅរកអ៊ំក៏បានដែរលោកប្រុសគាត់ក៏បានសួររកក្មួយឈុនដែរតែអ៊ំបាននិយាយប្រាប់ថាក្មួយឈុនគេងលក់បាត់ទៅហើយហើយលោកប្រុសគាត់បាននិយាយថាក្មួយឈុនប្រហែលជាសប្បាយចិត្តហើយនៅពេលដែលនាងពិមានគេចចេញពីទីនេះប៉ាគាត់ប្រហែលជាមិនយល់អារម្មណ៍របស់ខ្ញុំទេណាអ៊ំព្រោះអ្វីដែលខ្ញុំបានធ្វើគឺសុទ្ធតែជាការលាក់បាំងខ្ញុំចង់រៀបការជាមួយនឹងគេតាំងពីថ្ងៃដែលប៉ាបង្ខំខ្ញុំតាំងពីដំបូងមកម្ល៉េះតែវាមិនអាចទៅរួចព្រោះខ្ញុំមិនទាន់ដាច់ស្រេចជាមួយនឹងមនុស្សស្រីដូចជានីតាលីសានិងមនុស្សស្រីមួយចំនួនទៀតហើយអ្វីដែលខ្ញុំធ្វើនេះគឺខ្ញុំចង់ឲ្យគេដឹងថាខ្ញុំស្រឡាញ់គេហេតុអីក៏គេមិនយល់ពីខ្ញុំមួយឈុនពេលនេះបើសិនអ៊ំបានជួបគេម្ដងទៀតអ៊ំនឹងធានាខ្លួនថាធ្វើសាក់សីឲ្យហើយអ៊ំក៏ចង់សុំទោសគេដែររាល់ទង្វើនិងពាក្យឆ្គាំឆ្គងដែលអ៊ំបានធ្វើទៅលើគេក្នុងរយៈពេលកន្លងមកហ្នឹងណាអ៊ំនេះបានសេចក្តីថាអ៊ំមិនបដិសេធចំពោះខ្ញុំនិងគេដោយការពីមុនទៀតទេមែនទេក្មួយឈុនបន្ទាប់ពីអ៊ំបានអានអត្តន័យនៅក្នុងសម្បត្តិរបស់លោកស្រីហើយនោះអ៊ំក៏បានយល់ពីអ្វីសរនិងខ្មៅហើយម្យ៉ាងទៀតអ៊ំក៏ជាមនុស្សចាស់អ៊ំក៏ត្រូវមានគុណធម៌សម្រាប់ខ្លួនឯងក្មួយឈុនបើបានជាជ្រុលមានកូនជាមួយនឹងគេទៅហើយក្មួយបញ្ចប់ភាពកំឡោះត្រឹមចោះដើម្បីកុំឲ្យគេមកញ៉ែញ៉ៃនៅក្នុងជីវិតរបស់ក្មួយឈុនទៀតងាប់ហើយក្មួយឈុននេះក្មួយនីតាគេមកទៀតហើយតើយើងត្រូវធ្វើម៉េចទៅហុយនេះបងឈុនក៏នៅផ្ទះដែរឬក៏អត់នោះបងឈុននេះខ្ញុំនឹកបងឈុនខ្លាំងណាស់ណាបងឈុនមានកាតអីដែរឬក៏អត់កាលពីយប់មិញនេះខ្ញុំយល់សក់អាក្រក់ខ្លាំងណាស់ណាក្មួយឈុនត្រូវការញ៉ាំអីដែរទេចាំអ៊ំទៅយកពីផ្ទះធំយកមកឲ្យណាបាទអ៊ំខ្ញុំដូចជាគ្រីណាអូបើអញ្ចឹងចាំមួយផ្លែតណាចាំតែមួយផ្លែតទេនេះអ៊ំសាយឃើញខ្ញុំហើយអត់មករកខ្ញុំសូម្បីតែមួយម៉ាត់ប្រហែលថ្ងៃនេះខ្ញុំមិនស្រួលខ្លួនទេនីតាត្រឡប់ទៅវិញសិនទៅបងឈុននេះបងឈុនមិនស្រួលខ្លួនណាចាំខ្ញុំច្បាច់ស្មាជូនណាមិនច្បាច់ទេនីតាខ្ញុំដូចជាវល់មុខខ្លាំងបងឈុនកាត់អីបងឈុនបងឈុនបងឈុនកាត់អីបងឈុនបងឈុនបងឈុនស្លាប់ហើយបងឈុនជួយផងជួយផងមានអ្នកណានៅក្នុងផ្ទះនេះដែរទេនាងសីតានាងភីមៀនងាប់តាណាប់បាត់ដល់ហើយមិនខែបងឈុនស្លាប់ទេអ្ហាបងឈុនបងឈុននឹងខ្លួនឡើងបងឈុនបងឈុននាងភីមៀននាងសីតាជួយផងជួយផងបងឈុន
บงชนดังคลอนแรงบงชนบงชนមុននេះលោកគ្រូពេទ្យបានប្រាប់ថាកុំឲ្យមករំខានក្មួយឈុនអីទុកឲ្យក្មួយឈុនសម្រាប់ឲ្យបានយូរបន្តិចទៅណាអ៊ំហើយចុះនាងពិមាននិងនាងសិថាតាណាបាត់អស់ហើយមិនក៏មិនឃើញពួកគេឬមួយក៏ទៅផ្សារបាត់អស់ហើយនាងពិមានហើយនិងប្អូនសេរបស់គេបានកិច្ចចេញពីទីនេះបាត់អស់ទៅហើយថាម៉េចអ៊ំពីទីនេះធ្វើឲ្យពួកយើងប្រេឆាទីស្អីបេះដូងមកអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាក្នុងថ្នល់ក្តីស្នេហានេះបើអញ្ចឹងអូនមកតាមខ្ញុំមកអ៊ំទៅណាអូលឿនមែនអ៊ំវិញតាអ៊ំអ៊ំម្នាក់អ៊ំនេះបានសេចក្តីថាសត្រូវនៅក្នុងចិត្តរបស់អ៊ំវាតបាត់ហើយមែនទេបើអញ្ចឹងណាអ៊ំត្រូវតែជួយខ្ញុំព្រោះថាអ៊ំស្រឡាញ់ខ្ញុំជាងគេនោះអីអ៊ំសាយអ្ហាបើសិនជាខ្ញុំមានផ្ទៃពោះដូចជានាងពិមានដែរតើអ៊ំសាយសប្បាយចិត្តដែរទេអ៊ំអឺហេតុអីបានជាអ៊ំសម្លឹងមើលមកខ្ញុំបែបនេះនេះខ្ញុំមានអីចម្លែកមែនទេអ៊ំក្មួយនីតាអ៊ំសុំឡើងទៅមើលក្មួយឈុនសិនហើយណាព្រោះមិនអាចទុកក្មួយឈុនឲ្យនៅតែម្នាក់ឯងចឹងបានទេអ៊ំមានខ្ញុំនៅទីនេះហើយតាអ៊ំចាំខ្ញុំជាអ្នកមើលថែបងឈុនព្រោះបងឈុនជាមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំត្រូវតែមើលថែបងឈុនរហូតដល់បងឈុនជានោះអីអ៊ំមិនបានទេមិនបានទេក្មួយនីតាបើសិនជាក្មួយឈុនគេដឹងខ្លួនហើយបើកភ្នែកឡើងមិនឃើញអ៊ំគេប្រកាសជាហៅអ៊ំទៅស្ដីបន្ទោសឲ្យមិនខានទេអ៊ំអ៊ំឈប់សិនមើលខ្ញុំនៅនិយាយជាមួយអ៊ំមិនទាន់ដឹងរឿងណឡើយទេណាហើយចង់មានពិមានម្នាក់ដែលវារត់គេចទៅនេះពួកវានាំគ្នារត់គេចទៅណាឬមួយក៏ទៅរស់នៅផ្ទះណែខេតអ៊ំក៏មិនបានដឹងរឿងនេះច្បាស់ដែរព្រោះថាពេលដែលអ៊ំចូលមកដល់ក្នុងផ្ទះនេះគេក៏បាននាំគ្នាគេចចេញពីផ្ទះនេះបាត់ទៅហើយក្មួយនីតាឲ្យអ៊ំសុំអ្វីមួយយ៉ាងតើបានដែរទេគឺបានតើអ៊ំតើអ៊ំចង់សុំអីពីខ្ញុំដែរទៅអឺបើសិនជាអាចរកអ្នកថ្មីជំនួសក្មួយឈុនទៅតើបានទេព្រោះក្មួយនីតាក៏បានដឹងដែរហើយថាក្មួយឈុនកំពុងតែមានកូនជាមួយនឹងនាងភិមានអ៊ំនេះអ៊ំដល់ចិត្តឈប់ស្រឡាញ់ខ្ញុំហើយមែនទេអ៊ំហើយព្រោះតាស្រឡាញ់នឹងហើយបានជាអ៊ំប្រាប់ក្មួយដឹងដែរអត់ថាក្មួយឈុននេះធ្លាក់ខ្លួនឈឺបែបនេះក៏ព្រោះតែគេខូចចិត្តដែលនាងភិមានបានចាក់ចែងពីផ្ទះនេះទៅបាត់ទៅក្មួយនីតាមនុស្សស្រីដែលក្មួយឈុនគេស្រឡាញ់នេះគឺមិនមែនជាក្មួយនីតាទេមនុស្សស្រីដែលក្មួយឈុនគេស្រឡាញ់គេមានឈ្មោះថាភិមានអ៊ំ
យាយជាមួយខ្ញុំហ្នឹងអង្គកំពុងតែចង់ឲ្យខ្ញុំដើរចេញពីបង្ឈុនមែនទេអត់ទេណាអង្គទោះបីជាបង្ឈុនគាត់ចាត់ទុកខ្ញុំជាស្រីទីប្រមាណក៏ដោយក៏ខ្ញុំព្រមហើយខ្ញុំក៏គ្មានថ្ងៃឈប់ស្រឡាញ់បង្ឈុនដែរគឺគ្មានផងក្មួយនីតាក្មួយក្មួយនីតាក្មួយនីតាក្មួយនីតាមួយនីតាកុំចោលមួយនីតាកុំចោលមួយនីតាក្មួយនីតាក្មួយនីតាមួយឈុនមួយនីតាក្មួយនីតាណែកុំយំណាភ្នាក់ក្មួយឈុនហើយមួយឈុនមិនខ្លួនណាក្មួយនីតាមួយឈុនมองชนขนองลาติดหยักมองชนเตยกมองชนขนองลานะมองชนนะមួយនីតានៅមិននៅមកយំឲ្យតបញាក់ក្មួយឈុនឲ្យតតែបានណែមិនកាប់គេចេញទៅក្រៅមកហើយអំខ្ញុំឃ្លានហើយខ្ញុំចង់ញ៉ាំបបរចាបងឈុនតែបងឈុនទៅតញ៉ាំបានពីវិមាត់ហ្នឹងអំមានអ្នកណាមករកខ្ញុំដែរទេចាអត់មានទេក្មួយឈុនតើមានអ្នកណាម្នាក់ដែរទៅដែលអាចរកមនុស្សប្រុសម្នាក់ដែលឈ្មោះផាន់នោះឃើញនោះលោកផាន់ណាលោកផាន់សង្សាររបស់នាងវិមានហ្នឹងមែនទេមែនហ៎ថ្ងៃមុនខ្ញុំដូចជាឃើញគេអេតមកខ្ញុំដែរតាអ្វីដែរតើហេតុអីក៏ខ្ញុំមិន confirm គេអ
แน chúng em tới vui anh ta hát ấy có tương tại confirm friend không rồi mui cất tha nhóm chỉ song xa là bỏ phim mình tên tự ban chi mình trong confirm friend không sát anh ta cho hát ấy có cha chẳng nít đâu khi nhóm mà con chán hay nè em ban được tôi khi nhóm thôi chỉ friend lươn đoàn hay nó nên ta lục hành mình bê tùm nế đại thế ba cứ khi nhóm miên bê tùm nế chả ná phơ ban sầm rạch men, tai xem sờ bài chết na, sông công ao để kê nữa, từ lấp mà chuột bằng chôn với nhỉ sao? Hát ấy con này nên ta này dạy bạc đi cái cho khi nhóm rưu môi có cầm bông tài miên ở nam mà nè đừng thạp với miên cầm bông tài nơi cho môi khi nhóm alo chấm điểm xua lục pan khi nhóm chọn gặp anh ở nền nita na nó biết đấy khi nhóm anh khơi nhà account facebook của bọn ở nền nita khi nhóm anh hẹn tập liền cho hẹn ấy bên này từ ban chỉ là nền confirm fan khi nhóm tâm đằng ban đăng tha bên sợi mình nè đại chiến nè bom ra là bom bóng chút chúng cất tha comment tới chủ mối nền đàn anh thế, có đang bị lục phán luôn. Chúng bắt chỉ miền ca phía ba khăng na, nó pe đan ở nền đi ta này dây biển đi mà căn chúng. Đi ban sẽ đây tha. Bị miền kê của bông tại miền pa nhà chỉ mối lục chôn men thế. Nhóm prab lục phán tam trăng tự cho na, bà sân chỉ riêng bị miền kê mình pro trả tranh bị lục chôn luôn thế. Kê bà cất chỉ miền kêu thân nơi thay na mối chưa mình khan thế. Bọn chôn nè, ta anh ta này dễ bạp cho ông tha. Mặt đá ấy quát xa lắp. Còn bố tại miền vô tầm miền cổ xa môi nhúc. Đồ chân ác chỉ vứt. Trời tại xong vânh đói chỉ vứt. Tôi bây chỉ nếu bị miền nè, miền con chủ mối nếu bọn chôn cả đời. Có
បងឈុនគាត់ទទួលស្គាល់ត្រឹមតែកូនក្នុងពោះនាងនឹងតែប៉ុណ្ណឹងហើយចំណែកនាងវិមាននិងម្ដាយរបស់វាវិញនោះគឺបងឈុនគាត់ត្រូវតែកំទេចចោលចុះហេតុអីបានជាលោកឈុនមានកំណត់អាក្រក់ចំពោះមនុស្សស្រីបែបនេះនោះផ្ដាំប្រាប់នាងវិមានផងណាថាបើគេទៅហើយមិនចាំបាច់ត្រឡប់មកវិញទេហើយកូននីតានិយាយបែបនេះនីតានិយាយអញ្ចឹងបានន័យថានីតាកំពុងតែចោតប្រកាន់ខ្ញុំហើយណាអូខ្ញុំមិនបានចោតប្រកាន់លោកផាន់ទេណាគ្រាន់តែថាលោកផាន់នេះគឺជាមិត្តភក្តិស្និទ្ធស្នាលរបស់នាងភិមានលែងអីនឹងថ្ងៃណាមួយនាងភិមានគេផ្ដល់ព័ត៌មានឲ្យលោកផាន់ទៅអឺពេលនេះណាខ្ញុំកំពុងតែនៅផ្ទះរបស់បងឈុនបងឈុនគាត់កំពុងតែជប់លៀងអញ្ចឹងហើយខ្ញុំសុំទៅកម្ដៅបងឈុនសិនហើយណាចាជម្រាបលាចាំមើលណាខ្ញុំនឹងថតរូបរបស់ខ្ញុំជាមួយនៅបងឈុនបង្ហោះឲ្យពួកនាងនាងបានឃើញក្មួយនីតាក្មួយឈុនគេប្រាប់ថាគេត្រូវការសម្រាកគេហាមមិនឲ្យក្មួយនីតាឡើងទៅបន្ទប់គេទេណាអបែរអញ្ចឹងក៏ល្អដែរខ្ញុំទៅផ្ទះសិននឹងអាលរៀបចំអីវ៉ាន់យកមកនៅទីនេះតែម្ដងហើយខ្ញុំនឹងធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ឲ្យបងឈុនពិសាហើយនឹងមើលថែបងឈុនរហូតណាអ៊ំបែរអញ្ចឹងខ្ញុំទៅសិនហើយណាអ៊ំណាសៃបេះដូងបងអើយពេលនេះស្គួនអូននៅទីណាចង់ឲ្យអូនក្បែរអោរ៉ាដាក់ធ្នន់ក្តីស្នេហានេះអ្នកណាគេអូមមែនទេអញ្ជើញចូលមកក្មួយឈុនក្មួយឈុនក្មួយឈុនអើយអត់កើតទេអត់កើតទេនេះស្មានតែគេត្រឡប់ទៅវិញទៅស្រួលស្រួលតែនេះគេបាននិយាយប្រាប់ថាគេទៅរៀបចំអីវ៉ាន់មកនៅទីនេះព្រោះដើម្បីមកមើលថែក្មួយឈុននោះអីបើចាំមិនអីទេអូមចំណងនេះខ្ញុំជាអ្នកចងដូច្នេះតើខ្ញុំជាអ្នកស្រាយទៅចុះឆ្ងាញ់អូនមកផ្លែតែយកបាច់អូយមកតោះបងឈុនយើងសោះហិចអូយបងឈុនណាឆាប់គេងមកណាគឺគេធ្វើបែបហ្នឹងណាបងឈុនឆាប់ញ៉ាំទៅណាបងឈុនណាបងឈុនបងឈុនចង់ទៅណាចាំខ្ញុំជូនទៅណាខ្ញុំចង់ចុះទៅក្រៅហើយនេះនីតាត្រឡប់មកវិញធ្វើអីទៅបងឈុនណាបងឈុនអនុញ្ញាតឲ្យស្រីម្នាក់នេះចូលមកនៅក្នុងបន្ទប់ធ្វើអីទៅខ្ញុំជាមួយនឹងបងឈុនចិត្តរៀបការជាមួយនឹងគ្នាហើយពួកយើងបាននិយាយគ្នារួចហើយ
Ní nè niêng ní ta nơi ta ọt toàn đơn khôn thế đó. Bông chân, à vậy đại kê này ghế nè, chỉ ca phân mê thế. Ní ta, ní ta mong một co bánh hà thủ ấy thế ta. Ní bên ấy khi nhông cổ bông ta khi nhông chân đăng. Ta bông chân, riêng ca cho mũi nâng nè nà kế. Nè niêng ní ta, ní khi nhông, vậy nữa chúng bố mong bông chân bánh năng hai. Nè niêng nơi ta ắt chưa khi nhông tiết đó. Đã bây mình chọc cực rừng ra từng ổn xâm rạp chú vừa bọc chú. Một nút sợi để chúng xâm rạch chất thang nghiệp ca chú muốn. Cứ Cứ Lisa. Nhưng mà bạn bảo bằng lịch ta thế. Tại khi xong lịch ta, thôi trăm ta chỉ bỏ ổn. Thế bỏng phót. Bỏng chân chắc tao khi nhóm trăm chỉ bỏ ổn sợi chân ấy. Khi nhóm mình bỏ, khi nhóm mình vô. Mà ở sân chưa bỏng chân. Riêng ca cho mỗi đằng sợi mình đã đi bật mến. Khi nhóm năng mình ơi bỏng chân. Mà sẽ cái đầy sọc thế. Hai bọn chôn cũng phát tha. Các nhóm Skol à xoay ở than mà đục vào đó đại cho một phán. Dương mình nực xe tế. Tha bọn chôn quạt miên con cho mùi đằng anh. Bảo anh mình cho con đi tranh tế. Dương đằng xe lập cho mùi khí. Nè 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 ta. Cái này nên pháp tha. Trong pháp rơi ai cũng mang nó các nhóm mày. Nị hai chỉ ở rương át cầm băng đại dương trong pháp anh bồng chôn cốt ban bồng phanh cách đây sẽ là dương đồ chân này hơi dương trơ tay bồng phanh cách đây sẽ là được bao bồng chôn vinh dương đừng sấp cho mùi kia để lên ta. Cái nhóm chưa chạp cho mỗi năng bóng trốn khả lăng nà. Hãy cho phị biến với anh nữa. Phị biến miên à rộng chưa chạp khả lạ đại tên.